បើយើងនិយាយអំពីកត្តាសុវត្ថិភាពយានយន្តអ្វីដែលយើងគិតទៅដល់មុនគេនោះគឺកត្តាស្មារតីអ្នកបើកបរនិងកត្តាគ្រឿងបង្គុំសុវត្ថិភាពរបស់យានយន្តខ្លួនឯងផ្ទាល់បើនិយាយអំពីកត្តាគ្រឿងបង្គុំសុវត្ថិភាពរបស់យានយន្តអ្វីដែលសំខាន់ជាងគេនោះគឺប្រព័ន្ធហ្វ្រាំងមិនខ្វល់ថារថយន្តរបស់យើងមានប្រព័ន្ធពងសុវត្ថិភាពល្អយ៉ាងណានោះទេប្រសិនបើរថយន្តរបស់យើងមានបញ្ហាហើយយើងមិនអាចបញ្ឈប់វាបាននោះប្រកបណាស់យើងច្បាស់ជាបុកគូតឡានគេមិនខាននោះទេដែលវាអាចបណ្ដាលឲ្យមានការខូចខាតពេលវេលាទ្រព្យសម្បត្តិថាមិនត្រូវអាចឈានទៅដល់ការសងសំណងរហូតដល់100,000ដុល្លារផងក៏ថាបានដែរចឹងដើម្បីការពារកុំឲ្យមានការខាតបង់នៅពេលវេលាខូចខាតនៃទ្រព្យសម្បត្តិក៏ដូចជាអាយុជីវិតចឹងវីដេអូរបស់យើងថ្ងៃនេះអេដមីនលឹបនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីអាការៈរបស់ស្បែកប្រាំងដែលអស់គុណភាពក៏ដូចជាការជ្រើសរើសស្បែកប្រាំងឲ្យបានត្រឹមត្រូវប្រវត្តិរបស់ប្រាំងថាប្រភេទប្រាំងថាដែលបំពាក់នៅលើរថយន្តយើងនេះគឺត្រូវបានបង្កើតមកសម្រាប់ការប្រើប្រាស់នៅលើយានយន្តដែលមានល្បឿនលឿនដែលមានដូចជាយន្តហោះរថភ្លើងនិងរួមទាំងរថក្រោះ Tiger 1ដែលបម្រើនៅក្នុងសង្គ្រាមលោកលើកទី2ផងដែរក្រោយមកប្រាំងថាក៏ត្រូវបានគេប្រើប្រាស់នៅក្នុងរថយន្តប៉ុណ្ណឹង24 Hour Le Mans របស់ Jaguar នៅក្នុងឆ្នាំ1953ហើយជាមួយនឹងសមត្ថភាពក៏ដូចជាគុណសម្បត្តិជាច្រើនបើប្រៀបធៀបជាមួយនឹងត្រាំប្រេកបច្ចុប្បន្ននេះឌីសប្រេកត្រូវបានប្រើប្រាស់ស្ទើរតែគ្រប់យានយន្តទៅហើយដំណើរការរបស់ហ្វ្រាំងថាគឺដំណើរការដោយការយកសម្ពាធប្រេងដែលចេញពីឈ្នាន់ហ្វ្រាំងមករុញស្បែកហ្វ្រាំងឲ្យគៀបជាមួយនឹងថាហ្វ្រាំងដើម្បីបញ្ឈប់យានយន្តនេះបើគិតតាមបាតុភូតរូបវិទ្យាវិញគឺហ្វ្រាំងបានបំលែងថាមពលគីណេទិករបស់រថយន្តឲ្យក្លាយទៅជាថាមពលកម្ដៅតាមរយៈការកកិតនេះបើកើតជាកង់សកួរដោយពូថេណាវិញយើងគ្រាន់តែមានអារម្មណ៍ឯកាបន្តិចតែប៉ុណ្ណោះដោយសារតែគេនឹងនឹកឃើញយើងនៅពេលដែលគេមានបញ្ហាជាមួយនឹងកង់ដែលគេទុកសម្រាប់រត់តែប៉ុណ្ណោះតែបើសិនជាកើតជាស្បែកហ្វ្រាំងវិញអ្វីដែលយើងត្រូវទ្រាំជាមួយនោះគឺរងនៅកម្លាំងផងកម្ដៅផងក៏ដូចជាការកកិតផងដែលវាពិតជាសាច់កម្មមែនទែនគេថាឈើបៀមទឹកឆាប់គុកមនុស្សបៀមទុកឆាប់ស្លាប់ចំណែកឯស្បែកហ្វ្រាំងដែលឧស្សាហ៍ចាប់ក៏ឆាប់សឹកដូចគ្នាអញ្ចឹងហើយបើសិនជាយើងមិនយកចិត្តទុកដាក់ជាមួយនឹងស្បែកហ្វ្រាំងដែលអស់គុណភាពឬក៏សឹករិចរិលវាអាចបណ្ដាលឲ្យមានការខូចខាតដល់គ្រឿងបង្គុំផ្សេងទៀតនៅក្នុងប្រព័ន្ធហ្វ្រាំងដែលអាចឈានទៅដល់ការបង្កឲ្យមានគ្រោះថ្នាក់បានផងដែរហើយលក្ខណៈដែលសម្គាល់ថាស្បែកហ្វ្រាំងរបស់យើងអស់គុណភាពគឺមាន3ចំណុចដែលមានដូចជាទី1នោះគឺសំឡេងប្រសិនបើស្បែកហ្វ្រាំងរបស់យើងជិតដល់ទីបញ្ចប់នៃជីវិតដ៏មានប្រយោជន៍របស់វារោគសញ្ញាដំបូងគេដែលអ្នកនឹងចាប់ផ្ដើមសម្គាល់នោះគឺសំឡេងដោយសារតែស្បែកហ្វ្រាំងមួយចំនួនគឺបានបំពាក់មកជាមួយនឹងបន្ទះលោហៈសម្រាប់ឲ្យសញ្ញានៅពេលស្បែកហ្វ្រាំងរបស់យើងស្ដើងជាទូទៅសំឡេងនេះវាអាចកើតនៅពេលដែលរថយន្តរបស់យើងបើកបោធម្មតាឬក៏បើកថយក្រោយដែលវាតែងតែបាត់ទៅវិញនៅពេលដែលយើងជន់ហ្វ្រាំងយើងអាចមិនយកចិត្តទុកដាក់ជាមួយនឹងសំឡេងបេះដូងអូនបានតែយើងមិនអាចលេងសើចជាមួយនឹងសំឡេងរបស់ហ្វ្រាំងបាននោះទេបើមិនចង់ធ្វើការផ្លាស់ប្ដូរថាហ្វ្រាំងក៏ដូចជាដំហ្វ្រាំងដែលធ្វើឲ្យតម្លៃនៃការជួសជុលកាន់តែថ្លៃជាងនេះកត្តាទី2ដែលបណ្ដាលឲ្យលឺសំឡេងនេះគឺផ្ទៃកកិតរបស់ស្បែកប្រាំងប្រែคล้ายទៅជារឹងស្បែកប្រាំងក៏មិនខុសពីខ្ញុំប៉ុន្មានដែរមើលពីក្រៅទៅមានសភាពរឹងមាំមែនតែធាតុពិតនោះគឺទន់ជ្រាយនោះទេនៅពេលដែលប៉ះជាមួយនឹងថាហ្វ្រាំងអញ្ចឹងហើយនៅពេលដែលកម្ដៅបញ្ចេញដោយថាហ្វ្រាំងក្តៅខ្លាំងហើយយើងប្រើប្រាស់ជាមួយស្បែកប្រាំងដែលមានសារធាតុផ្សំ friction material មានគុណភាពទាបវាអាចបណ្ដាលឲ្យ resin ដែលធ្វើឲ្យស្បែកប្រាំងរបស់យើងខំជាប់គ្នានោះប្រែคล้ายទៅជារឹងនៅពេលដែលវារឹងវានឹងមានសភាពរលោងហើយវានឹងរអិលរួចក៏បង្កជាសំឡេងនៅពេលដែលយើងជន់ហ្វ្រាំងហើយយ៉ាងវិញទៀតកម្ដៅដូចគ្នាក៏បណ្ដាលឲ្យស្បែកហ្វ្រាំងរបស់យើងរឹងប្រេះបែកដែលវាបណ្ដាលឲ្យលឺសំឡេងចម្លែកកើតឡើងដូចគ្នាផងដែរទី2នោះគឺសភាពរបស់ថាហ្វ្រាំងនៅពេលដែលថាហ្វ្រាំងរបស់យើងចាប់ផ្ដើមមានការសឹករិចរិលក៏ដូចជាមានស្នាមកោតខុសប្រក្រតីប្រកបណាស់ថាយើងនឹងត្រូវបដូរស្បែកហ្វ្រាំងជាបន្ទាន់ជាទូទៅការណាថាហ្វ្រាំងរបស់យើងចាប់ផ្ដើមសឹកប្លែកខុសពីធម្មតាវាអាចបណ្ដាលមកពីស្បែកហ្វ្រាំងរបស់យើងសឹកសល់តែដែកនោះទេនៅពេលដែលដៃកកិតជាមួយនឹងថាដៃរបស់យើងវានឹងចាប់ផ្ដើមមិនរលោងក៏ដូចជាសឹកយ៉ាងឆាប់រហ័សទី3នោះគឺអារម្មណ៍ក្នុងការជន់ហ្វ្រាំងកាលណាស្បែកហ្វ្រាំងរបស់យើងធ្លាក់គុណភាពអារម្មណ៍ក្នុងការជន់ហ្វ្រាំងក៏មិនដូចមុនផងដែរ
វាអាចធ្វើឲ្យយើងមានអារម្មណ៍ថាត្រូវចំណាយពេលយូរក្នុងការបញ្ឈប់យានយន្តដោយសារតែ friction material អស់គុណភាពនិងធ្វើឲ្យយើងមានអារម្មណ៍ថាចង្កូតមានរំញ័រនៅពេលចាប់ហ្វ្រាំងការជ្រើសរើសស្បែកហ្វ្រាំងឲ្យបានត្រឹមត្រូវពិតជាសំខាន់ណាស់កត្តាចម្បងជាងគេនោះគឺយើងមិនគួរជ្រើសរើសនៅស្បែកហ្វ្រាំងដែលមានតម្លៃថោកនោះទេព្រោះថាវាងាយនឹងខូចគុណភាពក៏ដូចជាមិនមានសុវត្ថិភាពក្នុងការប្រើប្រាស់នោះឡើយកត្តាទី2នោះគឺសារធាតុផ្សំ friction material របស់វាបច្ចុប្បន្ននេះស្បែកហ្វ្រាំងដែលដាក់លក់គឺមាន3ប្រភេទ Organic, Metallic និង Ceramic Organic មានតម្លៃសមរម្យស្ងាត់មិនស៊ីថាហ្វ្រាំងតែវាងាយនឹងសឹករិចរិល Semi Metallic គឺផ្សំឡើងពីលោហៈចន្លោះ 30% ទៅ 70% ដែលវាផ្ដល់នូវការចាប់ហ្វ្រាំងដ៏មានប្រសិទ្ធភាពតែដោយសារតែថាហ្វ្រាំងក៏ដែកស្បែកហ្វ្រាំងក៏ដែកអញ្ចឹងវាងាយនឹងបង្កជាសំឡេងរំខានក៏ដូចជាឆាប់ធ្វើឲ្យថាហ្វ្រាំងសឹកមែនទែនជាមួយនឹងស្បែកហ្វ្រាំងប្រភេទនេះហើយនៅចុងក្រោយគេនោះគឺ Ceramic យើងធ្លាប់ឮរួចមកហើយនៅប្រភេទថាហ្វ្រាំងក៏បោន Ceramic ដែលវាល្បីឈ្មោះទៅលើទម្ងន់ដ៏ស្រាលរបងដ៏មាំក៏ដូចជាភាពធន់ទៅនឹងកម្ដៅរហូតដល់1000អង្សាសេតែថ្ងៃនេះយើងនឹងមកដឹងអំពីស្បែកហ្វ្រាំង Ceramic វិញម្ដងស្បែកហ្វ្រាំង Ceramic មានតម្លៃលើសគេបន្តិចដោយសារតែវត្ថុធាតុដើមក្នុងការផលិតមានតម្លៃថ្លៃតែវាផ្ដល់នូវប្រសិទ្ធភាពក្នុងការចាប់ហ្វ្រាំងយ៉ាងមានប្រសិទ្ធភាពមិនលឺសំឡេងនៅពេលចូលទឹកសំឡេងក៏ស្ងាត់ហើយមិនស៊ីថាហ្វ្រាំងឡើយដោយសារតែវាមិនផ្សំពីលោហៈច្រើនដូច Semi Metallic ហើយលក្ខណៈខុសគ្នារវាង Semi Metallic ជាមួយនឹង Ceramic យើងអាចកំណត់សម្គាល់វាបានដោយសារតែ Ceramic មិនមាននៅកម្ទេចលោហៈច្រើននៅក្នុងសាច់ដូច Semi Metallic នោះទេសម្រាប់ស្បែកហ្វ្រាំង Ceramic វាមានតម្លៃថ្លៃជាងគេបន្តិចមែនតែអាយុកាលប្រើប្រាស់របស់វាគឺយូរជាងគេរហូតដល់3ទៅ4ដងឯណោះពិតជាចំណេញមែនដូចជាព្រួយមួយបាញ់បានសត្វមួយសម្បងអញ្ចឹងហើយថែមទាំងមានការធានា12ខែឬក៏30000គីឡូទៀតផងប្រសិនបើយើងប្រើប្រាស់ជាមួយនឹងស្បែកហ្វ្រាំង Ceramic របស់ Racel Racel គឺជាស្បែកហ្វ្រាំង Ceramic ដែលមានតម្លៃសមរម្យផលិតដោយប្រើប្រាស់នៅបច្ចេកវិទ្យារបស់កាណាដាស្របតាមបទដ្ឋានអន្តរជាតិហើយក្រៅពីការវេចខ្ចប់យ៉ាងស្អាតស្អាត Racel ក៏ផ្ដល់នូវការចំណាយដល់ត្រូវខ្ទង់ធានានូវសុវត្ថិភាពខ្ពស់បំផុតការបើកបរប្រកបដោយទំនុកចិត្តហើយសម្រាប់អតិថិជនដែលអញ្ជើញទៅទទួលសេវាកម្មនៅយានដ្ឋានដែលមានតាំង Extend Promotion របស់ស្បែកហ្វ្រាំង Racel នឹងទទួលបាននូវទឹកស្អំគុណភាពជប៉ុនម៉ាក Tokyo Milit ដែលមានតម្លៃ8ដុល្លារសម្រាប់ការប្រូស្បែកហ្វ្រាំង1គូនិងទទួលបានអាវយឺតដ៏ស្រស់ស្អាតរបស់ក្រុមហ៊ុន Tokyo ដែលមានតម្លៃ30ដុល្លារសម្រាប់ការប្រូស្បែកហ្វ្រាំង1ឈុតហើយលើពីនេះទៅទៀតនោះប្រសិនបើបងប្អូនចែកនៅវីដេអូនេះមួយបងប្អូននឹងទទួលបានការបញ្ចុះតម្លៃនៅលើស្បែកហ្វ្រាំង Ceramic របស់ Racel ចំនួន 15% សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទៅកាន់ Facebook Page Tokyo Premium Auto Spare Part និង YouTube Channel Tokyo Cambodia សូមអរគុណសូមជម្រាបលា